សូមជម្រាបសួរលោកអ៊ីអុយបាទជម្រាបសួរសូមអរគុណលោកដែលបានផ្ដល់បទសម្ភាសន៍មកកាន់វិទ្យុបារាំងអន្តរជាតិនៅក្នុងនេតិជីវិតជោគជ័យនៅថ្ងៃនេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកអ៊ីអុយគឺជាសហស្ថាបនិករបស់ Acha Studio ដែលជាក្រុមហ៊ុនផលិតហ្គេមនិងគំនូរជីវចលដំបូងគេនៅកម្ពុជាលោកអ៊ីអុយបានប្រាប់ខ្ញុំថាមិនចម្លែកទេដែលលោកបើកក្រុមហ៊ុនហ្គេមនេះឡើងដោយសារតែការពីកុមារភាពលោកគឺជាកុមារដែលចូលចិត្តលេងហ្គេមខ្លាំងមែនទែនបើថាចំណងមួយចិត្តខ្ញុំពីតូចហ្នឹងគឺលេងហ្គេមបាទអញ្ចឹងពីធំធំដែលខ្ញុំគិតថាវាមាន influence ដល់អ្វីដែលខ្ញុំធ្វើថ្ងៃហ្នឹងគឺទី1គឺខាងបច្ចេកវិទ្យាគឺខ្ញុំចាំដែលខ្ញុំឃើញកុំព្យូទ័រដំបូងខ្ញុំអត់ដឹងថាស្អីឆ្នាំណាដែរចាឃើញកុំព្យូទ័រដំបូងកុំព្យូទ័រដំបូងខ្ញុំគិតថាឆ្នាំ1997ឬប្រហែលអាចនឹង96អ្វីដែលនេះគឺថាពេលដែលខ្ញុំឃើញមិនដឹងថាហ្នឹងស្អីដែរគឺខ្ញុំនៅឈរមើលគេចុចអក្សរវាយអក្សរហ្នឹងក៏ខ្ញុំឈរមើលគេចុចដែរកាលនោះគេមានតាំងពីពណ៌មានអីហ្នឹងគឺខ្ញុំនៅឈរមើលកុំព្យូទ័រហ្នឹងឡើងម៉ាក់ប៉ាគាត់ទៅផ្ទះអស់ខ្ញុំនៅម្នាក់ឯងនៅហ្នឹងអញ្ចឹងខ្ញុំស្រឡាញ់រឿងខាងបច្ចេកវិទ្យាបាទធម្មិកយើងដឹងថាខ្លួនយើងដូចជាស្រឡាញ់ហើយពេញចិត្តនិយាយទៅដូចយើងដកចិត្តអញ្ចឹងណានិយាយតែឃើញមិនយើងគិតជាមនុស្សវិញក៏ឃើញមុខនឹកឃើញគេរហូតអញ្ចឹងអញ្ចឹងខ្ញុំឃើញកុំព្យូទ័រហ្នឹងគឺដូចជានៅដកអារម្មណ៍នៅហ្នឹងចុះឡើងចុះឡើងហ្នឹងក៏បានចាប់ដើមរៀនជួសជុលកុំព្យូទ័រដើរធ្វើជាងជួសជុលកុំព្យូទ័រមួយគ្រូមួយអីហ្នឹងពី3ឆ្នាំដែរនិយាយតែឲ្យតែតកតងចែកជាហ្គេមហ្នឹងអីហ្នឹងក៏វាតកតងខាងកុំព្យូទ័រលេងហ្គេមនេះក៏ដូចគ្នាចំណុចទីហ្នឹងដែរធ្វើឲ្យឥឡូវហ្នឹងមកបើជាខាងផលិតហ្គេមក៏ផលិតអីហ្នឹងលោកអ៊ីអុយកើតនៅក្នុងឆ្នាំ1983នៅរាជធានីភ្នំពេញនៅក្នុងគ្រួសារដែលមានបងប្អូន4នាក់ហើយលោកជាកូនច្បងលោកបានបញ្ចប់មហាវិទ្យាល័យជំនាញគ្រប់គ្រងនៅឆ្នាំ2003និយាយទៅជំនាញដែលលោករៀននិងអាជីវកម្មដែលលោកកំពុងតែគ្រប់គ្រងសព្វថ្ងៃនេះខុសគ្នាស្រឡះតែម្ដងអត់ត្រូវគ្នាវាអត់មានអីដែលអាចយោងគ្នាបានហ្មងចានិយាយទៅការនៅក្មេងអត់ដែលគិតបានថានឹងធ្វើស្អីអំពីជាមួយរឿងបច្ចេកវិទ្យាអីគាត់ដឹងថារបស់ចូលចិត្តស្រឡាញ់លេងរៀនតឡើងកុំព្យូទ័រតឡើងអីខ្លួនឯងអញ្ចឹងប្រើច្រើនតែបើថាគិតថាអូយកអានោះមកធ្វើអីធ្វើអត់បានគិតដល់នោះទេហើយជំនាន់នោះពេលដែលចូលសាលាចូលអីហ្នឹងឃើញគេរៀនអីពីច្រើនគេរៀនតាមគេដែរអញ្ចឹងណាបាទប៉ុន្តែមួយទៀតដែរខ្ញុំក៏ចូលចិត្តខាងតាក់ទងនឹង business ដែរអញ្ចឹងបានខ្ញុំជ្រើសយក management ហ្នឹងនៅឆ្នាំ2013លោកអ៊ីអុយនិងក្រុមការងាររបស់លោកបានផលិត game ដំបូងរបស់ខ្លួនចេញជារូបរាងដែលមានឈ្មោះថា Santa Adventure ប៉ុន្តែ Santa Adventure មិនសូវបានការទទួលស្គាល់ពីអ្នកប្រើប្រាស់នោះទេបន្ទាប់មកលោកក៏បានបង្កើតនៅ game ថ្មីមួយទៀតដែលមានឈ្មោះថា Aswa ដែល game នេះហើយដែលមហាជនទទួលស្គាល់ទាំងក្នុងនិងក្រៅប្រទេសពីព្រោះ Aswaមានអ្នកដោនឡូតចំនួនប្រមាណជាង300,000នាក់មុនដែលខ្ញុំចាប់ដើមខាងហ្នឹងគឺខ្ញុំមានធ្វើ business ជាមួយមិត្តភ័ក្តិមួយទៀតដែរនិយាយទៅវាជា fail មួយដែរស្របពេលមួយគ្នាហ្នឹងក៏យើងឃើញចាប់ដើមមាន iPhone មានប៉ុន្តែវាដំបូងគឺអត់ទាន់ទលាយទេវាយើង limit អញ្ចឹងក្រោយមកដូចដល់2000ទង2010 2009 2010ទើបវាបើកទលាយឲ្យអ្នកផ្សេងផ្សេងអាចធ្វើជាហ្គេមឬក៏ជា application ដាក់ទៅលក់នៅក្នុង App Store ឲ្យបានបាទអញ្ចឹងហើយក៏ឃើញថាវាឱកាសមួយដែរវាព្រោះទីមួយរបស់ជួយចិត្តតាំងវាយូរហើយរឿងតកតតិចមកជីទៅណាក៏ដោយគឺប្រើរហូតបាទដល់ពេលអញ្ចឹងទៅក៏ឃើញក៏មានមិត្តភ័ក្តិដែរក្រុមសិស្សអ្នកលេងហ្គេមជាមួយគ្នាពីតូចតូចហ្នឹងក៏នឹកឃើញថាអូខេបើសិស្សអ្នកលេងហ្គេមហីហើយឥឡូវឃើញទូរស័ព្ទអីអាចដាក់ហ្គេមលក់អីបានអញ្ចឹងណាចាអញ្ចឹងចុះមកហើយមកសាកមើលហ្មងទៅធ្វើហ្គេមវិញហ្គេមទៅមិនអត់ចេះទេដំបូងក៏យើង
បើនិយាយទៅយើងគាត់ជាការសាកល្បងទី1គឺពួកយើងខ្លួនឯងអត់ដែរធ្វើទេអញ្ចឹងទី1ក៏ចង់ដឹងថាធ្វើបានអត់ដែរធម្មតាអ្នកលេងហ្គេមទូទៅឲ្យតែលេងហ្គេមតែឯងតែគិតថាអេធ្វើហ្គេមខ្លួនឯងមួយចេះលយអញ្ចឹងណាហើយដល់មានគ្នាមានអីយ៉ាងទៀតក៏អូខេអញ្ចឹងនាំនេះសាកល្បងទៅចា៎ហើយបាទហើយក៏យើងចាប់ដើមធ្វើក៏យើងឃើញថាវាចំណងចំណុចចិត្តយើងវាចិត្តតែខ្លាំងទៅហើយក៏យើងធ្វើបានមកវាចេញស្នាដៃមួយដែលយើងគិតថាអាចទៅមុខបានទៀតដែរអញ្ចឹងយើងចេញហ្គេមដំបងហ្នឹងគឺយើងធ្វើហ្គេមតូចទេយើងមានគ្នាយើងដល់3 4នាក់ហ្នឹងយើងធ្វើហ្គេមតូចមួយឲ្យធ្វើម៉េចឲ្យថាចេញមកសិនដាក់លក់បានសិនព្រោះយើងអត់ដឹងថាធ្វើចេញមិនចេញទេដំបងក៏យើងខាងស្រាវជ្រាវខាង graphic ខាង animation ហ្នឹងយើងមានខាងសហស្ថាបដឹកខ្ញុំមួយគឺគាត់ជំនាញខាងផលិតរូបភាពគូតួអង្គគូអីហ្នឹងហើយខាងខ្ញុំអាចខាងស្រាវជ្រាវខាងផលិតជាឯកសារការបង្កើតហ្គេមបង្កើតអីហ្នឹងចា៎បាទអញ្ចឹងយើងអាចនិយាយទៅបើយើងអស់លេងថា try and error យើងសាកល្បងផងធ្វើកែសាកល្បងធ្វើកែរហូតយើងអត់ថាច្បាស់លាស់អីមួយទេប៉ុន្តែចំពោះខ្ញុំផ្ទាល់គឺខ្ញុំជឿចិត្តសាកល្បងយើងមិនបានទៅថាទៅរៀនសាលាមួយត្រឹមត្រូវដែលថាគេបរៀនរបៀបធ្វើយ៉ាងម៉េចអញ្ចឹងណាគឺនិយាយទៅគឺយើង start ពី0ហ្មងខ្ញុំម្នាក់ឯងក៏អាចធ្វើឯកាដែរដោយសារយើងមានក្រុមយើងមានគ្នាយើងដែលសិតតែអ្នកចូលចិត្តអាហ្នឹងហើយគាត់ passion អាហ្នឹងចង់ធ្វើទាំងអស់គ្នាដែរអញ្ចឹងក៏មានជំនាញរៀងខ្លួនដូចខាងសាស្ត្រាចារ្យខ្ញុំគឺគាត់ជំនាញខាងគូររូបធ្វើ animation ធ្វើរចនារូបភាពអីហ្នឹងគឺគាត់ធ្វើគឺវាលេចធ្លោជាងគេបាទអញ្ចឹងយើងប្រមូលផ្ដុំគ្នាខ្ញុំគឺខាងស្រាវជ្រាវដូចនិយាយស្រាវជ្រាវលើថាអូខេតាយើងធ្វើចេញជា game ហើយយើងយកទៅដាក់លក់ហ្នឹងយ៉ាងម៉េចយើង set up ជា store ដែលនៅក្នុង app store ហ្នឹងត្រូវដាក់យ៉ាងម៉េចលក់យ៉ាងម៉េចបានអីចឹងបាទអញ្ចឹងយើងមានក្រុមការងារយើងចែកគ្នាមួយមួយស្រាវជ្រាវមួយមួយចា៎បាទនិយាយទៅយើងរៀនពីការធ្វើតែម្ដងចា៎ចោះអ្វីដែលជាគោលបំណងចម្បងដែលលោកបង្កើតក្រុមហ៊ុនអស្ចារ្យ Studio នេះឡើងចា៎ខ្ញុំមានចង់ថាមានគោលដៅមាន mission តូចតូចដែរពីរគឺទី1គឺយើងចង់ធ្វើអ្វីដែលយើងស្រឡាញ់ចូលចិត្តទី2ក៏យើងពួកការផលិតហ្គេមការអីហ្នឹងគឺយើងអាចចែកចាយទៅដល់ពិភពលោកគ្រប់អ្នកណាក៏អាចយកទៅប្រើបានហើយក្នុងឱកាសហ្នឹងដែរក៏យើងចង់បញ្ចូលពី culture ខ្មែរយើងចូលទៅក្នុងហ្នឹងដូចជាពិសេសដូច game អស្វាហ្នឹងគឺយើងដាក់និយាយទៅយើងដាក់ទឹកចិត្តដាក់ការងារហ្នឹងគឺខ្លាំងមែនទែនចូលទៅក្នុងហ្នឹងហើយយើងមានបញ្ចូលនៅ culture យើងចូលក្នុងច្រើនសម្រាប់តែឈ្មោះហ្នឹងគឺយើងដាក់ឈ្មោះឲ្យគេគាត់អានឈ្មោះគេដឹងខ្មែរហ្មងចាមានអ្នកមកពីក្រៅដែរគាត់ឃើញឈ្មោះហ្នឹងគាត់ថាជាខ្មែរប្រហែលដល់គាត់លេងទៅអូខេសុទ្ធតែ style មកគឺថាវាជាលក្ខណៈវប្បធម៌ខ្មែរដូច្នេះហើយនារយៈពេលចុងក្រោយនេះដោយសារតែភាពច្នៃប្រឌិតនឹងការបង្កើតថ្មីរបស់ខ្លួនក្រុមការងាររបស់ Asha Studio ទទួលបាននៅពានរង្វាន់ជាច្រើននៅលើឆាកអន្តរជាតិនៅក្នុងនោះរួមមានពីប្រទេសថៃប្រទេសជប៉ុនវៀតណាមសហរដ្ឋអាមេរិកនិងប្រេស៊ីលជាដើមយានយមបានទទួលការទទួលស្គាល់ច្រើនហើយមកពីខាងក្រៅចំពោះ App Store ហ្មងយើងបានជាប់លេខក្នុងគេ top 10ចំណោលេខ10ហ្នឹងនៅដូចជា20ប្រទេសហើយយើងជាប់លេខ1នៅក្នុង3ប្រទេសបាទយើងមានដូចជានៅប្រេស៊ីលយើងជាប់លេខ1ដែរហើយនៅស្រុកខ្មែរប្រទេសមួយទៀតខ្ញុំភ្លេចឈ្មោះខ្ញុំអត់ចេះអានបាទហើយក៏ចំពោះការបានទៅអាមេរិកហ្នឹងគឺយើងជាប់មានកម្មវិធីមួយគេហៅ Demo Fall គេហៅ Demo ASEAN នៅវៀតណាមហ្នឹងគឺយើងបានទៅ pitch ទៅតាំងបង្ហាញ game យើងហ្នឹងក៏ប្រកួតមួយក្រុមហ៊ុនផ្សេងៗនៅក្នុង ASEAN ហ្នឹងក៏យើងគេ select 5ហើយយើងក៏ជាប់មួយដែរបាទអញ្ចឹងយើងបានទៅតាំងបង្ហាញនៅអាមេរិកដែរចា៎បន្ទាប់ពីនោះទៀតក៏យើងបានចូលរួមកម្មវិធី game ច្រើនដែរនៅអាស៊ីហ្នឹងហើយក៏យើងបានទទួល
ពានរង្វាន់ផ្សេងៗច្រើនទៀតដែរយើងមាននៅសិង្ហបុរីយើងមាននៅតូក្យូយើងជាប់ខាងការរចនារូបភាពតួអង្គដែលស្អាតបាទហើយសម្រាប់ក្នុងស្រុកយើងក៏បានជាប់ហើយក៏យើងបានជាប់នៅអាស៊ាន ICT ដែលមានមោទនភាពដែរព្រោះយើងជាប្រទេសខ្មែរជាប់ដំបូងគេជាប់លេខទី1ហើយគឺជាប់បានមេដាយមាសទៀតកាលនោះខ្ញុំគិតដូចជាគេធ្វើបាន 2-3 ឆ្នាំហើយយើងអត់ដែរបានចូលជាប់ជំរុញគេដល់លើនោះជាប់បានជំរុញហើយបានមេដាយមាសទៀតដំបូងដែរចុះចំពោះលោកវិញតាក់ទងទៅនឹងការបង្កើតនេះផ្ទាល់អ្វីដែលជាកត្តាជំរុញទឹកចិត្តថាពេលដែលបង្កើតបានមួយហើយខ្ញុំត្រូវតែបន្តហើយធ្វើការងារនឹងរហូតដល់បានទៅជាក្រុមហ៊ុនដោយសារថ្ងៃនឹងចា៎បាទចំណុចចម្បងនេះគេគឺការស្រឡាញ់ចូលចិត្តនឹងហ្មងចា៎ព្រោះបើអត់មានអានឹងពីមុនមកទេគឺបើសិនជាយើងគិតជាគម្រោងហើយច្បាស់លាស់គឺគម្រោងហ្នឹងគឺអត់មានដីហោមើលអែតឃើញហ្មងវាងាត់ឆឹងហ្មងព្រោះយើងអត់ចេះហើយមិនដឹងតែបង្កើតស្អីទេចា៎បាទអញ្ចឹងវាចាប់ផ្ដើមចេញពីការស្រឡាញ់ចូលចិត្តទាំងអស់គ្នានឹងដោយសារក្រុមយើងប្រមាណអ្នកហ្នឹងគឺសុទ្ធតែអ្នកស្រឡាញ់ខាងហ្គេមមិនសិនអ្នកចង់ថាធ្វើចេញមកយើងចង់ឲ្យបានស្អាតឲ្យបានល្អយើងមិនមែនថាធ្វើឲ្យតែមហោដៃទេចា៎បាទជំរុញដល់ឥឡូវគឺសំខាន់ជាងគេគឺ passion ហ្នឹងគឺការស្រឡាញ់ចូលចិត្តហ្នឹងហ្មងដែលវាជាកត្តាចម្បងជាងគេចា៎បាទនៅក្នុងហ្គេមមួយឧទាហរណ៍ថាដូចជាហ្គេមអស្វាដែលលោកបានធ្វើការបង្កើតឡើងឲ្យទទួលបាននៅការគ្រប់គ្រងហើយនឹងមានអ្នកទទួលស្គាល់ជាច្រើនហើយអ្នកណាក៏ស្គាល់ដែរថាហ្គេមហ្នឹងគឺជាស្នាដៃរបស់កូនខ្មែរយើងមានមោទនភាពមែនទែនដែលយើងខ្លួនឯងអាចបង្កើតបានជាហ្គេមដោយភាគច្រើនយើងតែងតែទិញឬក៏យកពីបរទេសចា៎នៅតាមទូរស័ព្ទដៃណាចា៎អញ្ចឹងខ្ញុំចង់នឹងថានៅពេលដែលយើងបង្កើតអានឹងមួយធៀបផ្សំអីខ្លះដែលយើងត្រូវការនៅក្នុងនោះនិយាយទៅយើងនិយាយពីការផលិតហ្គេមមួយទាំងមូលវាសំខាន់ជាងគេគឺការលេងតើហ្គេមនឹងលេងរបៀបម៉េចដូចជាហ្គេមអស្វាហ្នឹងវាស្ថិតនៅក្នុងប្រភេទដែលយើងហៅថា logic puzzle ការដោះស្រាយបញ្ហាជួយមានច្រើនមានការប្រណាំងឡានឬក៏មានការទាត់បាល់មានអីច្រើនប៉ុន្តែផ្នែករបស់អស្វាហ្នឹងគឺការដោះស្រាយបញ្ហាជាងទីមួយយើងនឹងរៀបចំថាតើលេងរបៀបម៉េចបន្ទាប់ពីគិតថាលេងរបៀបម៉េចហើយក៏យើងបង្កើតជារឿងអញ្ចឹងយើងបង្កើតសាច់រឿងយ៉ាងម៉េចហើយអញ្ចឹងយើងរកតួអង្គដោយសារចាចាអ្វីដែលជាបញ្ហាប្រឈមសម្រាប់អស្ចារ្យ Studio ជាអ្វីខ្លះដែរដែលជាការប្រឈមខ្លាំងជាងគេចំពោះអ្វីដែលប្រឈមគឺពេលខ្លះកំណត់គិតជារឿងគិតជាហ្គេមឯមួយហ្នឹងក៏វាពិបាកគិតតែមកចេញបានមួយមួយទៀតយើងគិតមកដើម្បីតម្រូវទីផ្សារក៏វាជាចំណុចមួយបន្ថែមទៅដែលយើងត្រូវការគិតលើហ្នឹងប៉ះសិនវាអាចនឹងទាំងកាយអាចអាចផ្ដល់ជូនគាត់បានតែយើងឃើញរាល់ថ្ងៃភាគច្រើនឧទាហរណ៍ដូចជាអេបញ៉ាំមួយដែលឈ្មោះរឿងទៀនតាឯសេហ្នឹងគឺយើងផ្ដល់ឲ្យហ្វ្រីចា៎ហ្វ្រីហ្នឹងយើងមិនមែនហ្វ្រីទាំងអស់យើងហ្វ្រីមានកម្រិតប៉ុន្តែអ្នកខ្លះដែលដាក់ទៅគាត់ថាគាត់តាំងថាវិញថាហេតុអីក៏មិនហ្វ្រីទាំងអស់ហ្នឹងហើយវាផ្នែកទីផ្សារផងហើយនឹងបើចំពោះខាងខ្ញុំហ្មងចំពោះការផលិតហ្គេមគឺយើងខ្វះខាតខាង programming យើងកបាក់ប៉ុន្តែដោយសារយើងក៏មានខាង programmer ពីរនាក់ដែលគាត់ខ្លាំងខាងហ្នឹងហើយគេគាត់ចូលមកយើងតាំងពីដើមមកដែរចាគាត់ថាបើយើងចង់បន្ថែមអីវាអាចនឹងមានការបំផាក់បន្តិចជាងខាង technical វាអាចជាកត្តាមួយចម្បងដែរប៉ុន្តែយើងនៅតែអាចនិយាយថាយើងនៅតែអាចដោះស្រាយបានមិនជាបញ្ហាបាទហ្នឹងហើយនិយាយទៅវាជាបញ្ហាប៉ុន្តែវាសិតតែអ្វីដែលយើងអាចដោះស្រាយបានហ្នឹងទេបាទโอเคអរគុណជាសំណួរចុងក្រោយចំពោះលោកអ៊ីអ៊ុយផ្ទាល់អ្វីដែលយើងទទួលបាននៅលទ្ធផលគួរជាទីមោទនភាពដូចថ្ងៃហ្នឹងតើមានកត្តាអ្វីខ្លះដែរចា៎ចំពោះខាងខ្ញុំហ្មងគឺកត្តាសំខាន់គេគឺក្រុមការងារទាំងមូលនិយាយទៅការងារហ្នឹងគឺអត់អាចទៅម្នាក់ឯងកើតទេចា៎
គឺជាការងារក្រុមហើយចំណុចមួយទៀតសំខាន់ហ្នឹងគឺតែយើងហ៊ាននឹងសាក់លបងលើអីមួយគឺយើងសាក់ធ្វើហ្មងយើងអត់និយាយទៅយើងហ៊ានធ្វើចាហ្នឹងហើយអញ្ចឹងពីរចំណុចហ្នឹងទេទី1មានក្រុមការងារល្អហើយទី2គឺយើងហ៊ានប្រថុយប្រឋានហ៊ានសាក់លបងបាទចាអរគុណច្រើន